្រសួងបរិស្ថានបានធ្វើការប្រគល់ពានរង្វាន់និងវិញ្ញាបនបត្រដល់រាជធានីភ្នំពេញនិងក្រុងចំនួន3ផ្សេងទៀតដែលទទួលបានពានរង្វាន់ទីក្រុងនិរន្តរភាពបរិស្ថានអាស៊ាននិងវិញ្ញាបនបត្រទទួលស្គាល់ដីស្អាតទឹកស្អាតនិងខ្យល់ស្អាតអាស៊ានដែលបានសម្រេចនៅក្នុងកិច្ចប្រជុំអរដ្ឋមន្ត្រីបរិស្ថានអាស៊ានលើកទី16ដែលបានរៀបចំឡើងដោយប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី21ខែតុលាឆ្នាំ2021កម្ពុជាទទួលបានវិញ្ញាបនបត្រចំនួន3គឺក្រុងកែបជាទីក្រុងខ្យល់ស្អាតរាជធានីភ្នំពេញជាទីក្រុងទឹកស្អាតនិងក្រុងសែនមនោរម្យជាទីក្រុងដីស្អាតដោយឡែកក្រុងព្រះសីហនុខេត្តព្រះសីហនុទទួលបានពានរង្វាន់ទីក្រុងនិរន្តរភាពបរិស្ថានអាស៊ានក្នុងឆ្នាំ2021ឯកឧត្តមនាយកភ្នាក់ត្រារដ្ឋលេខាធិការនិងជាមន្ត្រីនាំពាក្យក្រសួងបរិស្ថានបានថ្លែងនៅក្នុងពិធីដែលបានរៀបចំឡើងនៅរសៀលថ្ងៃទី25ខែកុម្ភៈឆ្នាំ2022បានឲ្យដឹងថាការទទួលបានពានរង្វាន់វិញ្ញាបនបត្រទទួលស្គាល់ទាំងនេះគឺដោយសារកត្តាសុខសន្តិភាពនិងស្ថិរភាពនយោបាយរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងបន្តលើកកម្ពស់ការអភិវឌ្ឍប្រកបដោយចីរភាពនិងផ្តល់ភាពកក់ក្តៅសន្តិភាពនិងសុខុមាលភាពដល់ការរស់នៅរបស់ប្រជាប្រដ្ឋជើងដោយបានកំណត់យកការអភិវឌ្ឍបៃតងជាគោលការណ៍សំខាន់នៃការរៀបចំផែនការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់ខ្លួននៅក្នុងការឈានទៅសម្រេចគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនិងរួមចំណែករក្សាកំណើនសេដ្ឋកិច្ចជាតិលើកកម្ពស់គុណភាពបរិស្ថាននិងកាត់បន្ថយភាពក្រីក្រឯកឧត្តមនាយកភ្នាក់ត្រាបានបញ្ជាក់បន្ថែមថាដើម្បីសម្រេចបេសកកម្មរបស់ខ្លួនធានាបាននៅទីក្រុងស្អាតនិងបៃតងក្រសួងបរិស្ថានបានដាក់ចេញនូវចក្ខុវិស័យដោយមានសសរស្តម្ភសំខាន់សំខាន់ចំនួន4រួមមានការធ្វើទំនើបកម្មស្ថាប័នការអភិរក្សជីវៈចម្រុះនិងការការពារធនធានធម្មជាតិកិច្ចគាំពារបរិស្ថាននិងការអភិវឌ្ឍប្រកបដោយចីរភាពដែលរួមបញ្ចូលគោលនយោបាយភូមិឃុំមានសុវត្ថិភាពផងដែរ